អ្នកមានដីពោះគឺគាត់ត្រូវជៀសវាងនៅអាហារមួយចំនួនជាពិសេសជាងគេដែលគាត់ចាស់ចាស់គាត់ច្រើនណែនាំអញ្ចឹងណាចឹងហើយដូចជាពពួកឱសថបុរាណបាទដូចជាពួកឬឈើមើមឈើនិងផ្សេងឆ្នាំបុរាណចិនខ្មែរហ្នឹងគឺគាត់គួរជៀសវាងពីព្រោះតាមចាស់ចាស់គាត់តែណែនាំពេលដែលគាត់ចូលទី7 8ខែទៅចាស់ណែនាំឲ្យគាត់ញ៉ាំកុំឲ្យគាត់ឈឺពោះឲ្យគាត់ឈឺពោះលឿនអីចឹងណាប៉ុន្តែអាហារទាំងនោះក៏ត្រូវបានណែនាំដោយក្រសួងសុខាភិបាលក៏ដូចជាឈ្មោះពេលនឹងគ្រូពេទ្យដែលគាត់ពិនិត្យពោះហ្នឹងគាត់បានយកគោលការណ៍ណែនាំហ្នឹងទៅផ្សព្វផ្សាយនិងធ្វើការហាម5ពីព្រោះតែឱសថបុរាណទាំងនោះមើមឈើឬឈើបុរាណចិនខ្មែរយើងនេះគឺថាវាធ្វើឲ្យស្ត្រីឈឺពោះយូរគាត់ចាឲ្យស្ត្រីអត់សូវឈឺពោះទេដូច្នេះវាធ្វើឲ្យគាត់ឈឺពោះយូរហើយវាធ្វើឲ្យពេលដែលឈឺពោះយូរហើយអញ្ចឹងវាអាចធ្វើឲ្យពេលសម្រាលកូនអាចប្រឈមជាមួយនឹងការធ្លាក់ឈាមបាទហើយមួយវិញទៀតខ្លះគឺកំឡុងពេលមានពេលពោះតែម្ដងគឺថាជាឫឈើមើមឈើទាំងអស់នោះវាជាឱសថបុរាណអញ្ចឹងវាអាចធ្វើឲ្យស្ត្រីគាត់ញ៉ាំទៅជួនកាលវាពុលបាទចំពោះវាពុលចំពោះស្ត្រីនឹងឲ្យទៅជាហើមពោះឲ្យទៅជារីកឲ្យទៅជាអីអញ្ចឹងហើយចំពោះកូនគឺអាចធ្វើឲ្យកូននឹងខូចនៅក្នុងពោះជាដើមអញ្ចឹងហើយបានជាគោលការណ៍ណែនាំគាត់ថាបងសូមប្រាប់បាទថាឲ្យយើងឲ្យជៀសវាងណាឲ្យស្ត្រីគាត់កុំប្រើប្រាស់នៅអាហារឬក៏ឱសថបុរាណរបៀបបុរាណទាំងចិនទាំងខ្មែរបាទចា៎ចាលោកប្រជាប្រិតនៅពេលដែលស្ត្រីអំឡុងនៅពេលដែលគាត់មានផ្ទៃពោះគាត់អាចថាគាត់ទូទាននៅប្រភេទថ្នាំបុរាណថ្នាំចិនសែអីជាដើមចឹងទៅដែលធ្វើឲ្យប៉ះពាល់ទៅដល់ស្ត្រីជាម្ដាយប៉ុន្តែចំពោះនៅពេលដែលទារកគាត់កើតមកហើយនៅពេលដែលស្ត្រីដែលគាត់ទូទានថ្នាំបុរាណនេះអាចប៉ះពាល់អាចឲ្យទារកនឹងមានជំងឺកាត់ជំងឺអ្វីផ្សេងផ្សេងទៀតបានដែរទេឬក៏យ៉ាងមិនដែរដូចបានជម្រាបជូនថាពួកឱសថបុរាណនេះគឺជាយើងថាយើងថាពួកថ្នាំបុរាណវាជាឱសថបុរាណណាឱសថបុរាណដូចនេះវាជាឱសថវាមកពីមានឱសថខ្លះវាធ្វើឲ្យប៉ះពាល់ដល់រាងកាយក៏ដល់សុខភាពរបស់កូនណាអាចធ្វើឲ្យកូននឹងស្វិតនៅក្នុងពោះអាចធ្វើឲ្យរីងទឹកភ្លោះឬក៏កូននឹងអាចជួបនៅភាពមិនប្រក្រតីមួយចំនួនបើសិនជាយើងឆាប់ប្រើប្រាស់វានៅក្នុងកំឡុងពេលដែលដុសអវយវៈជាផ្សេងគេគឺនៅត្រីមាសទី1នេះឯងចា៎ចាលោកជំនិតជំនាញមុនហ្នឹងគឺលោកជំនិតថានៅពេលដែលស្ត្រីដែលគាត់កំពុងតែមានផ្ទៃពោះហើយគាត់ប្រើប្រាស់ថ្នាំអសបុរាណគឺអាចប៉ះពាល់ទៅដល់កូនទៅដល់ទារកក៏ដូចជាម្ដាយដែរប៉ុន្តែនៅពេលដែលស្ត្រីដែលសម្រាលកូនហើយវិញនៅពេលដែលគាត់ប្រើប្រាស់ថ្នាំអសបុរាណនេះតើវាអាចប៉ះពាល់នៅតែប៉ះពាល់ដែរទេឬក៏យ៉ាងណាដែរបាទអានឹងក៏គូជំនាញជូនគឺពីមុនយើងជួបច្រើនណាដោយសារគាត់ចាស់ចាស់គាត់នៅរឿងគាត់មាននៅជំនឿបុរាណណាអញ្ចឹងគាត់ណែនាំឲ្យស្ត្រីមានទីពោះក្រៅសម្បាហ្នឹងគឺថាប្រើឱសថបុរាណដូចជាមានខ្លះមើមថ្នាំណាឬឈើឬក៏ការរាំងភ្នំអីអីផ្សេងផ្សេងឬជាផ្សេងគឺស្រាបាទខ្លះហ្នឹងគឺថាតើ7 8ខែក៏ត្រាំស្រាតាំងតឹងទុកដើម្បីគាត់ថាញ៉ាំទៅទីមួយគឺធ្វើឲ្យស្បូនវាត្រាក់ល្អជ្រុះអស់ឈាមទី2គឺថាធ្វើឲ្យគាត់នៅសាច់ចាំសាច់អីចឹងប៉ុន្តែតាមការស្រាវជ្រាវទៅផលដែលយើងបានមកពីលក្ខណៈដែលយើងក្នុងខ្លួនរបៀបបរាណហ្នឹងវាតិចហ្នឹងហើយតែប៉ុន្តែផលរំខានឬផលវិបាកវាមានច្រើន
បាទវាធ្វើឲ្យគាត់នឹងគឺថាដូចនេះយើងញ៉ាំស្រាអញ្ចឹងវាស្រវឹងវាឆ្អល់ពោះវៀននៅវាលៀកពោះវៀនវាឈឺថ្លើមវាអីអញ្ចឹងអញ្ចឹងបានយើងឃើញថាស្ត្រីយើងក៏មានភាពប្រឈមជាមួយនឹងជំងឺថ្លើមហ្នឹងច្រើនដែរហ្នឹងហើយអញ្ចឹងបានជាគោលការណ៍ណែនាំរបស់ក្រសួងសុខាភិបាលគឺបានផ្សព្វផ្សាយទៅដល់អ្នកមានទីពោះទាំងអស់ឲ្យគាត់ណែនាំទៅស្ត្រីគឺថាឲ្យគាត់ជៀសវាងនៅស្រាថ្នាំនៅមើមថ្នាំនៅឫសឈើកាយឈើបុរាណផ្សេងផ្សេងដែលគាត់យកទៅត្រាំដើម្បីញ៉ាំក្រោយពេលសម្រាលហ្នឹងគឺថាឲ្យជៀសវាងអាហ្នឹងបាទយើងញ៉ាំជាវីតាមីនទៅជាបន្លែជាផ្លែឈើយើងជួយស្បែកជួយអីបានណាហើយគាត់សម្រាលឲ្យគ្រប់គ្រាន់ទៅណាអញ្ចឹងធ្វើឲ្យគាត់មានសុខភាពល្អធម្មតាដូចដូចតែប្រទេសដែលគេឈិនលឿនអញ្ចឹងណាប្រទេសដែលគេដែលនៅជុំវិញយើងហ្នឹងគឺគេក៏មិនប្រើអសន្តបរានេះដែរណាគេប្រើតែអសន្តសម័យនេះគឺថាសុខភាពគេល្អដែរបាទប៉ុន្តែលោកបញ្ជាក់ដឹកតាកតងទៅនឹងនៅពេលដែលស្ត្រីដែលគាត់សម្រាប់កូនរួចគាត់ប្រើប្រាស់អសន្តបរាវាអាចប៉ះពាល់ទៅចំពោះម្ដាយដែលអាចថាកើតជំងឺថ្លើមអីជាដើមអីចឹងទៅប៉ុន្តែចំពោះនៅពេលដែលគាត់សម្រាប់ហើយគឺគាត់តែងតែបបាយកូនដែលទឹកដោះហើយអាចថាប៉ះពាល់ទៅដល់ទីរួចយ៉ាងណាដែរហ្នឹងមួយតែបាទចុះគាត់ញ៉ាំស្រាគាត់ញ៉ាំមើមថ្នាំចឹងអាថ្នាំមើមអាថ្នាំខ្មែរតាមបរាចឹងណាគឺថ្នាំខ្លះមកចំនួនវាចេញតាមទឹកដោះដែរអញ្ចឹងវាអាចអាហ្នឹងវាទឹកពុលដល់កូនវាអាចធ្វើឲ្យកូនហ្នឹងធំមួយទឹកដោះកូនហ្នឹងអត់ចង់បើដោះបើអីចឹងបាទហ្នឹងវាជាផលវិបាកដែរបាទបានយកគូជាវិញតែអាចធ្វើឲ្យកូនទីរុះនឹងមានផលប៉ះពាល់ទៅដល់ជំងឺអីផ្សេងផ្សេងដែរតែដែរបាទដោយសារគាត់មានគាត់ញ៉ាំស្រាអញ្ចឹងឬក៏គាត់ញ៉ាំថ្នាំអញ្ចឹងអាមើមថ្នាំបរិសុទ្ធយើងនឹងថាបរិសុទ្ធបរិសុទ្ធវាជាថ្នាំដែរវាជាថ្នាំបរិសុទ្ធដែរយើងមិនបានកំណត់អំពីដូចអំពីអីបានត្រឹមត្រូវទេអញ្ចឹងតែយើងស្រីយើងញ៉ាំយើងស្រីយើងញ៉ាំអញ្ចឹងអាចអាចជាថ្នាំនោះវាលើកទៅដល់កូនដែរអញ្ចឹងអាចឲ្យកូននឹងមានបញ្ហាសុខភាពដែរតែថាមានបញ្ហាសុខភាពអ្វីខ្លះដែរអាចជាជំងឺអ្វីខ្លះដែរគឺមិនបានកំណត់ឬក៏បានដឹងថាវាអាចឲ្យទៅជាជំងឺអីខ្ញុំថាតែលើកទូទៅថាជំងឺទៅគាត់អាចឲ្យគាត់កើតទៅជាហើមពោះអាចឲ្យគាត់ទៅជារីអាចឲ្យគាត់ទៅធ្វើទុកដង្ហើមដកអត់ស្រួលអីចឹងទៅព្រោះយើងហ្នឹងតែកាលណាយើងប្រើថ្នាំដែលលើកកម្រិតដូចអញ្ចឹងវាអាចធ្វើឲ្យយើងអត់ស្រួលខ្លួនធ្វើឲ្យក្មេងហ្នឹងទៅជាអត់សូវអាក់ទីវវាទៅជាគេងច្រើនវាទៅជាអីហ្នឹងណាចា៎បន្តលោកជាផលវិបាកទៅអនាគតយើងក៏មិនទាន់បានសង្កេតថាវាមានផលវិបាកប៉ុន្តែចំពោះព្រៀមព្រៀមអាចប្រឈមអញ្ចឹងបាទបាទចាប៉ុន្តែលោកជាប្រតិកម្មទៅនឹងរបបអាហារវិញព្រោះថានៅពេលដែលស្ត្រីមានផ្ទៃពោះគឺត្រូវតែបរិភោគរបបអាហារចាំបាច់ឲ្យសំខាន់ណាស់ប៉ុន្តែនៅពេលដែលសម្រាប់កូនរួចនេះគឺគួរតែបរិភោគអាហារបែបណាហ្នឹងក៏សំខាន់ដែរចាគឺក្នុងកំឡុងពេលមានផ្ទៃពោះយើងញ៉ាំអាហារឲ្យមានសុខភាពល្អទាំងម្ដាយទាំងកូនក្រោយសម្រាលក៏ដូចនេះបានដោតសំខាន់ជាងគេគឺទៅលើសុខភាពរបស់ម្ដាយហ្នឹងកាលណាសុខភាពរបស់ម្ដាយល្អម្ដាយគាត់សម្បូរទឹកដោះគាត់ញ៉ាំអាហារគាត់ញ៉ាំជាទឹកស៊ុបញ៉ាំបន្លែញ៉ាំអីស៊ុបបន្លែស្ពៃឲ្យបានច្រើនទៅណាបន្លែផ្លែឈើអីរបស់យើងនឹងយើងចិត្តសម្បូរចិត្តអីស្អាតទៅយើងញ៉ាំទៅជាជាងគេអាផ្លែឈើអត់សូវផ្អែមណាណាដែលផងផ្លែសូរីផ្លែជែកផ្លែអីយើងរហុងអីហ្នឹងរលឹកវានឹងគឺល្អយើងញ៉ាំទៅវាជួយឲ្យសម្គាត់សុខភាពល្អគាត់សម្បូរទឹកដោះហើយធ្វើឲ្យកូនហ្នឹងគឺបើកបានទឹកដោះម្ដាយបានគ្រប់គ្រាន់អញ្ចឹងកូនហ្នឹងសុខភាពល្អដែរចាជាចំពោះការតមវិញអាចថាត្រូវថាជួយជៀសវាងអីដែរជៀសវាងយើងចេះអញ្ចឹងយើងចំពោះអាហារដែលធ្វើឲ្យមានក្លិនទឹកដោះមិនល្អអាហារឈួលឈួលខ្ទុំអីអីណាអាហារស្ពៃដែលធ្វើឲ្យវាឈួលដល់ទឹកដោះម្ដាយទឹកពេងអីហ្នឹងជាដើមអញ្ចឹងអាហ្នឹងយើងគួរជៀសវាងដើម្បីកុំឲ្យវាក្លិនទឹកដោះម្ដាយមិនល្អហើយចំពោះអាហារដ
ែម្ដាយដែលត្រូវជៀសវាងគឺអាហារដូចថាពួកបោសបុរាណពួកអីហ្នឹងហើយឬក៏ស្រាថ្នាំស្រាអីហ្នឹងគឺថាយើងត្រូវជៀសវាងហើយនឹងកុំញ៉ាំអាហារដែលវាធ្វើឲ្យគាត់ឡើងកាឡូពេកដែរពួកគាត់ចាស់ចាស់គាត់តែណែនាំថាដើម្បីឲ្យសម្បូរទឹកដោះដើម្បីសុខភាពគាត់គិតទៅដាក់សាច់ដាក់ខ្លាញ់ដាក់ហឹលដើម្បីឲ្យក្តៅទៅសាយណាអញ្ចឹងកណ្ដាលញ៉ាំអាហារអញ្ចឹងគាត់ច្បាស់ជាឡើងកាឡូខ្លាំងហើយគាត់អាចធ្វើគាត់ច្អល់ពួកគាត់ណាយើងហល់ហល់ពេកវាអាចធ្វើឲ្យគាត់នឹងច្អល់ពពះច្អល់ពោះវៀនឬក៏អាចធ្វើគាត់ឬដងបានអញ្ចឹងអញ្ចឹងយើងញ៉ាំអាហារដែលវាហល់ល្មមដែលជួយដល់សុខភាពរបស់គាត់នឹងឲ្យធ្វើគាត់ញ៉ាំអាហារឆ្ងាញ់ណាបើថាគាត់ធាត់ហើយគាត់ញ៉ាំជាតិសាច់ល្មមហត់ទឹកស៊ុបឲ្យច្រើនមកណាហើយឲ្យកូនបំបៅឲ្យបានញឹកញាប់គឺថាពេលតេគាត់បីអាអូនលេងលើវាឲ្យញជក់ពេលកូនយប់ហ្នឹងគាត់ណាញជក់ច្រើនហើយគាត់ញ៉ាំជាទឹកញ៉ាំមើលគាត់អាចញ៉ាំជាទឹកដោះគោសម្រាប់ជំនួយសុខភាពរបស់គាត់បានណានឹងញ៉ាំជាតិកាល់ស្យូមញ៉ាំអីយ៉ាងទៅអាហារគ្រប់មុខដូចណែនាំខាងលើហ្នឹងអាហារ3ក្រុមហ្នឹងគាត់យើងនៅតែអាចយកមកញ៉ាំនៅក្នុងក្រោយពេលសម្រាប់បានដែរដើម្បីឲ្យសុខភាពគាត់ល្អដើម្បីឲ្យគាត់សម្បូរទឹកដោះចាចាអរគុណច្រើនលោកចំណិតនៅក្នុងការផ្ដល់បទសម្ភាសន៍ដល់សាស្ត្រពុំថ្មីថ្មី